ន13ក្រុមលេសថាអភិវឌ្ឍខេត្តទាំង4នោះដូច្នេះឥឡូវនេះពេលនេះបច្ចុប្បន្ននេះបងប្អូនប្រកាសច្បាប់ដឹងហើយក្រោយពីលោកហ៊ុនសែនបានចេញនៅការបកស្រាយដល់បងប្អូនជនជាតិខ្មែរបាទបកស្រាយទាំងអូវទាំងកូនរួមទាំងរដ្ឋមន្ត្រីអ្នកនាំពាក្យនិងអ្នកសារព័ត៌មានមួយចំនួនទៀតដែលបានបកស្រាយជាបន្តបន្ទាប់ក៏ប៉ុន្តែហាក់បីដូចជាមិនមានគេហៅថារំសាយកំហឹងរបស់ប្រជាប្រដ្ឋខ្មែរនោះទេព្រោះប្រជាប្រដ្ឋខ្មែរគាត់មានការព្រួយបារម្ភព្រោះប្រវត្តិសាស្ត្រច្រំដែលយើងដឹងហើយថាកម្ពុជាក្រមមិនមែនបាត់បង់ដោយសារតែយួនធ្វើសង្គ្រាមឈ្លានពានបាញ់យកទឹកដីកម្ពុជាក្រមទេគឺដោយសារជនអន្តោប្រវេសន៍នេះបងប្អូននេះដោយសារតែជនអន្តោប្រវេសន៍មកច្រើនទៅធ្វើឲ្យយើងបាត់បង់ទឹកដីកម្ពុជាក្រមបន្តមកទៀតគឺកោះត្រល់ក៏ទើបនឹងបាត់ថ្មីនេះដែរបងប្អូនប្រកាសជាបានដឹងទាំងអស់គ្នាហើយគឺបាត់នៅក្នុងសម័យលោកហ៊ុនសែនដឹកនាំបាទបាត់នៅក្នុងសម័យលោកហ៊ុនសែនដឹកនាំឥឡូវនេះយើងក៏មិនទុកចិត្តលោកហ៊ុនសែនយើងក៏មិនទុកចិត្តនៃការដឹកនាំរបស់លោកហ៊ុនសែនយើងមានការប្រតិកម្មលោកហ៊ុនសែនក៏ចេញបកស្រាយរដ្ឋមន្ត្រីនានាក៏ចេញបកស្រាយអ្នកសារព័ត៌មានរបស់លោកហ៊ុនសែនក៏ចេញមកបកស្រាយជាច្រើនហោហែតែប្រជាពលរដ្ឋគាត់នៅតែអត់មានជំនឿជឿជាក់លើរដ្ឋាភិបាលនោះឡើយដូច្នេះបងប្អូនឥឡូវចុងក្រោយនេះលោកហ៊ុនសែនបានបញ្ជាទៅតាមវត្តអារាមគណៈកម្មការអាចារ្យវត្តក្មេងសិស្សសាលាគ្រប់ទាំងអស់ឲ្យចេញយុទ្ធនាការគ្រប់គ្រងអាការសម្រេចចិត្តរបស់ខ្លួនឯងបាទគឺឲ្យចេញយុទ្ធនាការគ្រប់គ្រងអ្វីដែលជាគម្រោងដែលលោកឯងលោកហ៊ុនសែនសម្រេចតែខ្លួនឯងនោះគឺសូមបែកទៅកុមារហ្នឹងក៏រំលោភទៅលើសិទ្ធិកុមារបាទគ្នាមិនដឹងអីក៏ឲ្យគ្នាចេញជាវីដេអូគ្នាមិនដឹងអីក៏ឲ្យគ្នាអានប្រវត្តិរូបអានស្អីផ្សេងៗចឹងទៅបាទលក្ខណឹងឡាក់អានឹងនយោបាយរបស់លោកហ៊ុនសែនចង់ឈ្នះពួកអ្នកនៅក្រៅស្រុកអីជាដើមលក្ខណឹងឡាក់ឥឡូវនេះក្រោយពីមានប្រសង់តាមវត្តអារាមចៅអធិការនីនីក៏ចេញមកច្រើនឥឡូវនឹងចេញដល់លោកច័ន្ទមនីបាទហើយលោកច័ន្ទមនីនេះគឺជាទូអង្គបោកតាំងពីអើយមកដែលខ្ញុំតែងតែធ្វើការសរសេរខ្ញុំតែងតែធ្វើការរៀបរាប់ខ្ញុំក៏ធ្លាប់បានបួសរៀននៅក្នុងព្រះពុទ្ធសាសនាដែរហើយបងប្អូនអ្នកបាត់ដំបងញោមញោមខ្លះនៅចាំខ្ញុំទេបាទដូចជានៅម្ដុំវត្តខ្លាកែតវត្តក្ដុលវត្តនរាវត្តដំរីសអីញោមញោមខ្លះបងប្អូនខ្លះនៅចាំខ្ញុំទេព្រោះខ្ញុំធ្លាប់អតីតជាប្រសងអកងនៅវត្តអាតាំងនោះអស់នោះដែរនៅខណ្ឌបាត់ដំបងដូច្នេះឥឡូវនេះក្រោយពីហ៊ុនសែនអស់លទ្ធភាពមានន័យថាអស់លទ្ធភាពក្នុងការបញ្យលពរដ្ឋណាឲ្យពរដ្ឋស្ងប់ចិត្តណាគឺគាត់អស់លទ្ធភាពចុងក្រោយមើលឃើញថាតួអង្គអសង្ចន្មនីនេះតួអង្គលោកសង្ចន្មនីនេះគឺគេបញ្ចេញណាគេបញ្ចេញមុនមកចេញជាវីដេអូឯងចេញជាវីដេអូគាំទ្រគម្រោងហ្នឹងថាធ្វើគ្រប់យ៉ាងគឺដើម្បីខ្មែរដើម្បីប្រជាជនខ្មែររដ្ឋាភិបាលមានទំនួលខុសត្រូវខ្ពស់អីលក្ខណៈអញ្ចឹងទៅនឹងច័ន្ទមនីចេញវីដេអូតាមហ្នឹងបាទចេញវីដេអូតាមមិនខ្ញុំមិនដឹងថាភេកច័ន្ទមនីឈ្មោះអីអីទេព្រោះក្រោយពីច័ន្ទមនីល្បីរឿងបាក់ផ្លិតបារមីទឹបហ្នឹងទៅ
គឺគេមានគេបង្កើតផេកក្រុម MMO អីគេរកដើម្បីរកស៊ីតាមអាប្រព័ន្ធសូសូមេឌៀនឹងគេបង្កើតឈ្មោះច័ន្ទមនីណាអាប្រអងច័ន្ទមនីណាអវិរៈច័ន្ទមនីអីអីសេសេលាក់ដល់ឡាក់អីទៅពួក MMO ណាគេបង្កើតផេកច្រន់ណាដើម្បីប្រម៉ូតហើយខ្មែរយើងជាធម្មតាបងប្អូនប្រជាជនខ្មែរគេហៅថាជំនឿខ្វះបញ្ញាបាទក្នុងសាសនារបស់ព្រះសម្មាសម្ពុទ្ធព្រះអង្គឲ្យជឿប្រកបដោយបញ្ញាបាទជឿប្រកបដោយបញ្ញាជឿប្រកបដោយបញ្ញាក៏ប៉ុន្តែប្រជាជនខ្មែរខ្លះខ្វះបញ្ញាត្រូវបានអង្គចន្ទមនីបាទមុនដំបូងឡើយបងប្អូនដឹងរឿងនិយាយហើយពីមុនដំបូងណានិយាយបាទខ្ញុំមិនចេះខ្ញុំកណាខ្ញុំមិនចេះស្ដោះព្រោះខ្ញុំមុនអង្គមអូមអាមក្អាមដុតលើអាឡុតអីទេណាអានឹងសម្ដីចន្ទមនីមុនដំបូងបាទខ្ញុំអត់មានចេះខាងនឹងទេក្រោយមកស្រាប់តែមានអ្នកជំនឿមានអ្នកជឿអ្នកតូចតាក់ធំហែហោមអមដំណើរព្រមទាំងរដ្ឋមន្ត្រីតាហ៊ានពលិសអីអែហោមអមនៅចាប់ផ្ដើមមានអផ្លិតទឹកបាទផ្លិតទឹកនឹងបរោយដល់តែមានអផ្លិតទឹកចាប់ផ្ដើមដល់បុកបរោយបងប្អូនបាទចាប់ដល់ដល់បុកអាឡុតបុកឯពេញស្រុកខ្មែរហ្នឹងបាទជាពិសេសនៅខេត្តកំពង់ស្ពឺហើយថ្ងៃនេះខ្ញុំវីដេអូទៅអ្នកកំពង់ស្ពឺបងតែកំពុងមើលខ្ញុំជាង100នាក់នេះនឹងដល់អ្នកកំពង់ស្ពឺអ្នកកំពង់ស្ពឺគឺរៀបចំបាទរៀបចំទទួលច័ន្ទមនីទទួលរយៈស្វាគមអ្នកថ្លៃបង្គំលូនក្រាប់ក្បាលដល់ដីអោយតែបានទៅចិត្តលោកច័ន្ទមនីអានេះជាពិសេសទឹកសុទ្ធនេះបាទជាពិសេសទឹកសុទ្ធនឹងគឺពេញម្នាក់មកកេះអោយលោកប្រោះព្រំមុនអង្គមគេថាអ៊ំអាមស្ដាប់ប្រាប់អីទៅលាក់ដល់លាក់បាទលោកក៏អត់អើតោវិចទៅបាទវិចបកអាផ្លិតនឹងដើរហែហោមអញ្ចឹងទៅតោះអើយណាហើយប្រមូលអ្នកប្រមូលលុយក៏ប្រមូលលុយអ្នកប្រមូលបច្ច័យក៏ប្រមូលបច្ច័យអឺហើយអាខ្លះទៀតចេញមកសំដែងថាឥឡូវនេះច័ន្ទមនីបានបកផ្លិតទៅធ្វើឲ្យមនុស្សដើរបានមនុស្សខ្វាក់ធ្វើឲ្យមនុស្សភ្លឺអាមនុស្សខ្វិនធ្វើឲ្យមនុស្សលែងខ្វិនអានឹងឃោសនាតាមពួក MMO អញ្ចឹងហើយបាទពីពួក MMO ពួកអ្នករកស៊ីតាមអនឡាញតាមណែហ្នឹងគឺគេបង្កាត់ភេកច័ន្ទមនីអញ្ចឹងខ្ញុំអត់ដឹងថាភេកច័ន្ទមនីមួយណាទេដូច្នេះឥឡូវនេះខ្ញុំចង់សរុបសេចក្តីមកវិញឥឡូវនេះហ៊ុនសែនបានបញ្ចេញអង្គនេះបាទបញ្ចេញអង្គនេះទៅដល់ព្រំដែនបកគោលព្រំដែនហើយយើងនិយាយអំពីខេត្តទាំង4យើងនិយាយអំពីតំបន់ CLV តំបន់ CLV នេះដែលលោកហ៊ុនសែនបានដាក់ជាមួយនឹងយួននិងឡាវយួនឡាវកម្ពុជាយើងមិននិយាយរឿងព្រំដែនទេយើងមិននិយាយរឿងបកគោលព្រំដែនទេយើងមិននិយាយរឿងដូចចាត់មនីតមើហ្នឹងទេយើងនិយាយអំពីតំបន់ CLV ខេត្តទាំង4ហ្នឹងដាក់ទៅឲ្យយួនគ្រប់គ្រងហ្នឹងយួនអភិវឌ្ឍហ្នឹងចាត់មនីគេចេញចាត់មនីគេចេញហើយតិចទៀតខ្ញុំនិយាយអំពីបកគោលចង្រៃនៅក្នុងសាសនាមហាចរក្នុងសាសនាខ្ញុំនិយាយទាំងអស់ពួកខ្ញុំជាអ្នកសិក្សាពុទ្ធវចនៈមរុខដែរជាអ្នកបានដឹងនៅអត្រៃ3ដកដែរ110ក្បាលសផាតអានចប់សផាតមើលចប់មានប្រសូតព្រះអភិធម្មព្រះវិន័យអញ្ចឹងដូចនេះបន្តិចទៀតខ្ញុំនឹងបកស្រាយក្រោយពីខ្ញុំនិយាយអំពីទឹកដីនៃខេត្តទាំង4នឹងហើយខ្ញុំនឹងនិយាយអំពីមហាចង្រៃនៅក្នុងសាសនាឬក៏មហាចរនៅក្នុងសាសនាដែលបួសដើម្បីទ្របដើម្បីលៀបសក្ការៈនៅក្នុងសាសនាវាមានទោសបែបណាឥឡូវខ្ញុំនិយាយរឿងនឹងបន្តិចបងប្អូនជួយ share ចែករំលែកវីដេអូនេះផងហើយខ្ញុំអត់ខ្លាចនឹងពួក MMO មកហើយតាមខ្ញុំឯងអត់អត់អីមានសោកព្រួយទេបាទបងប្អូនខ្ញុំនិយាយជាការពិតទេដូចខ្ញុំផុសប្រកាសណាគុណម្ចាស់
អពិសីមិញអញ្ចឹងបងពិសីបាទគុណប្រចាំពិសីមិញអញ្ចឹងខ្ញុំផុសផុសរួចបងប្អូនទទួលទៅ share ទៅស្ដាប់ទៅបងពិសីមិញណាបាទឥឡូវនេះគឺលោកទៅទៅសីបាទចន្ទមនីណាចន្ទមនីទៅបាត់ត្រាទៅទៅសេអូដីខ្មែរនៅប៉ុណ្ណេះអូអត់មានបាត់ទេអូប្រជាជនខ្មែរនៅនេះបានអះអាងអូបងប្អូនញាតិញោមនៅនេះបានអាប្រាប់អាត្មាថាដីខ្មែរអត់មានបាត់តាណាទេតាំងពី79មកអីលាក់លាក់រៀបរាប់មកអញ្ចឹងមកឥឡូវនឹងចាប់ផ្ដើមអញ្ចឹងណាបងប្អូនបាទចាប់ផ្ដើមទៅដកស្រង់មតិរបស់ប្រជាពលរដ្ឋហើយជាធម្មតាប្រជាពលរដ្ឋក៏ដែរហ៊ានឆ្លើយត្រង់នៅអ្នកកសែតណាស្រុកខ្មែរតែហ៊ានឆ្លើយត្រង់សាមើមើលបើមិនឥឡូវគាត់តែ share វីដេអូផាតបានបងស្រុកខ្មែរឥឡូវហ្នឹងណាបងប្អូនស្រុកខ្មែរដូចខ្ញុំថាអត់គ្រាន់តែ share វីដេអូផាតចែករំលែកវីដេអូផាតស្ដាប់ផាតតែលុយស្ដាប់ទៀតអត់ហ៊ានបើកស្ដាប់ឲ្យគេឮទេតែហ៊ានបើកស្ដាប់អាផាតនៅក្រៅស្រុកអាផាតស្រែកពីមាត់បឹងអាផាតស្រែកពីត្បែងទឹកចេះអីណាពីព្រៃយ៉ាអីណាស្រែកពីក្នុងដប់យ៉ាអីស្រែកពីបឹងទលេបឹងចេះអីអាផាតបងស្រែកទៅតែណាហ៊ានស្ដាប់អាផាតអុយអាញាធរសមត្ថកិច្ចជាពិសេសគេហៅថាស្អីសន្តិសុខភូមិគេហៅសនក់ភូមិបាទអានេះតំណាងឲ្យសនក់ភូមិហ្នឹងអោយតែហ៊ានស្ដាប់អោយគេឮគេតាមដានគេចាប់មើលក្មេងស្រីម្នាក់គាត់ធ្លាប់បានផ្ញើសារមកខ្ញុំឥឡូវហ្នឹងគាត់សុំទោសធ្វើម៉េចទេគ្នាគេពមៀនគេអោយធ្វើគេហៅថាកិច្ចសន្យាអសុំទោសគ្រាន់តែ share វីដេអូអ្នកក្រៅស្រុកនិយាយការពិតហ្នឹងក៏មិនទៅដែរបាទហើយដូចខ្ញុំបានជម្រាបចឹងខ្ញុំនិយាយក្នុងពេលនេះខ្ញុំមិនមែននិយាយក្នុងនាមបកប្រឆាំងទេខ្ញុំមិនមែននិយាយក្នុងនាមអ្នកនយោបាយទេខ្ញុំនិយាយក្នុងនាមពលរដ្ឋខ្មែរម្នាក់ដែលឃើញយ៉ាងណាគឺថាយ៉ាងនោះបាទដែលឃើញយ៉ាងណាគឺថាយ៉ាងនោះខ្ញុំនិយាយតាមពិតឥឡូវនេះបងប្អូនកំពុងស្ដាប់ខ្ញុំនោះបងប្អូនដាក់កាសឲ្យអញ្ចឹងទៅអាបងប្អូនលួចស្ដាប់កន្លែងនេះកន្លែងនោះអីចឹងទៅបងប្អូនអត់ទលំទលាក្នុងការស្ដាប់ក្នុងការ share ក្នុងការចែករំលែកដោយប្រទេសបីដាប្រជាតៃដូចនៅសហរដ្ឋអាមេរិកបណ្ដាប្រទេសណាក៏ដោយដែលគេកាន់គេហៅថាយកគោលការណ៍លទ្ធិប្រជាតៃសិទ្ធិនៃពលរដ្ឋហ្នឹងគឺសំខាន់ណាបាទហើយច្បាប់យើងនៅរដ្ឋធម្មនុញ្ញប្រជាពលរដ្ឋម្នាក់មានសិទ្ធិស្មើគ្នាអត់មានអ្នកមានអ្នកក្រអត់មានអ្នកមានអំណាចណានៅលើច្បាប់បានទេបាទឥឡូវនេះចន្ទមនីអេឥឡូវឡើងបណ្ឌិតអេបងប្អូនឃើញពីសេបណ្ឌិតចន្ទមនីមកបងប្អូនជួយខមមិនតិចវីរៈអេបាត់ហើយទេផ្លេចបាត់ណាវីរៈបណ្ឌិតចន្ទមនីយកអេមិនឡើងបណ្ឌិតណាបងប្អូនបួស5 6ឆ្នាំតាំងខ្លួននៅក្នុងព្រៃតាំងខ្លួននៅក្នុងព្រៃនេះអញ្ចឹងបាទតាំងខ្លួននៅក្នុងព្រៃសមាធិអីនៅក្នុងព្រៃភាវនានៅក្នុងព្រៃឬថានិយាយមួយប្រែតមួយអសូរកាយមួយទេវតានិយាយចាស់និយាយឡើងទទួលងារបណ្ឌិតសញ្ញាបត្របណ្ឌិតបរិញ្ញាបណ្ឌិតហ៎បងប្អូនឮតែក្តាប់បណ្ឌិតឥឡូវហ៎បងប្អូនជួយខមមិនតិចឥឡូវងារបណ្ឌិតឥឡូវហ៎ចន្ទមនីចន្ទមនីហៅថាលោកបោកណាខ្ញុំនិយាយត្រង់ចឹងហ្មងក្នុងករណីបែបនេះដែលយើងមើលឃើញជាក់ស្ដែងនឹងភ្នែកគឺលោកចន្ទមនីនេះបានក្លាយជាបណ្ឌិតហើយដូច្នេះខ្ញុំចង់ជម្រាបប្រាប់បងប្អូនថាឥឡូវនេះហ៊ុនសែនបានបញ្ចេញតួអង្គហ្នឹងដោយឃើញពីសន្ទុះនៃការចាញ់បោកភ្លុកទឹកភ្លុកដីជំនឿខ្វះបញ្ញាណាជំនឿខ្វះបញ្ញាព្រះអង្គថាមុននឹងជឿនឹងឲ្យប្រកបដោយបញ្ញា
ក៏ប៉ុន្តែប្រជាជនខ្មែរខ្លះខ្វះបញ្ញាជឿច័ន្ទមនីឃើញងប់ងល់ពេកហ៊ុនសែនក៏បញ្ចេញតួអង្គនឹងទៅឲ្យមើលព្រំដែនណាហើយលោកច័ន្ទមនីនឹងក៏លើកសត្តហៈលើកសត្តហៈនឹងលើកឬថាលើកទាំង3ណាលើកដើម្បីដើរទៅតាមខេត្តតាមព្រំដែនអីលក្ខណៈនឹងលក្ខអញ្ចឹងទៅបាទលក្ខណៈនឹងលក្ខអញ្ចឹងទៅដូច្នេះឥឡូវនឹងតួអង្គនឹងចាប់ដើមហ៎បាទតួអង្គនឹងចាប់ដើមឥឡូវខ្ញុំសួរបងប្អូនវិញតើបងប្អូនណាតើបងប្អូនចង់ឲ្យទឹកដីខ្មែរនៃខេត្តទាំង4នៅជាកម្មសិទ្ធិរបស់យើងយើងជាម្ចាស់នៃទឹកដីនៃខេត្តទាំង4នឹងទៀតឬក៏យ៉ាងណាឬក៏បងប្អូនចង់បានផ្លាត់ទឹកនឹងឬក៏បងប្អូនត្រូវសំដំផ្លាត់ទឹកហើយណាបងប្អូននិតត្រូវឆ្នាំរំដំផ្លាត់ទឹកបាក់អើយអើយអើយត្រូវរំដំហើយផ្លិចខេត្តទាំង4អេឈប់តវ៉ាបងច័ន្ទមនីលោកជាអ្នកមានបុណ្យជាអ្នកបារមីទេវតារូបដីចាក់ជាតិមកបក់ផ្លាត់ការពីណាមកបក់ផ្លាត់ការពីព្រំដែនណាយើងទុកចិត្តហើយត្រូវរំដំត្រូវឆ្នាក់អាត្រូវអាមុនអាគមអូមអាមក្តាមរត់ព្រលិតនេះត្រូវអាមុនអាគមនឹងហើយអេជឿជាក់លើច័ន្ទមនីណាជឿជាក់លើព្រះអង្គណាជឿជាក់លើលោកទៅលោកមិនផ្លាត់ទឹកលោកមានបារមីអ្នកមានបុណ្យបងប្អូនអើយពិភពលោកគេដើរដល់ AI ហើយគេដើរដល់ណានៃហើយនេះរដ្ឋតិចសាសនេះកន្លងដល់ឋានបច្ច័នឋានប្អិនព្រមមកហើយគេដើរដល់ជាជិះយានអវកាសដល់ប្រភពផ្កាយណានៃអស់ហើយហើយយើងនឹងនៅងប់ងល់អ្នកមានបុណ្យបារមីចាប់ជាតិហើយស្រុកខ្មែរឯងសម្បូរអ្នកមានបុណ្យម្ល៉េះមួយថ្ងៃមួយថ្ងៃមួយឆ្នាំមួយឆ្នាំអូអ្នកមានប៉ុនខេតនេះអូអ្នកមានប៉ុនខេតនោះអូអ្នកមានបារមីនៅនេះទេដៃអូអ្នកមានប៉ុនចាក់ជាតិទេដៃសម្បូរម្ល៉េះហាហើយចុះបើអ្នកមានប៉ុនឯងកើតតែប្រទេសក្រអញ្ចឹងមិនមិនបកើតនៅអាមេរិកកើតនៅកាណាដាអូស្ត្រាលីជប៉ុនអាមេរិកកាំងកាទៅអ្នកមានប៉ុនអើយណាកើតស្រុកខ្មែរតិចយើងកើតនៅកំពង់ស្ពឺតិចយើងកើតនៅកំពង់ឆ្នាំងអើតិចកាត់បាត់ដំបងគាត់តាណាក់មានបុណ្យចាក់ជាតិបារមីហាយើងមើលបងប្អូនមើលស្រុកខ្មែរអានឹងមានណាក់មានបុណ្យនឹងកើតមកពីណាណាក់មានបុណ្យនឹងចាក់ជាតិមកពីណាណាក់មានបារមីនឹងចាក់ជាតិមកពីណាណាមកពីណាមកពីយើងជឿខ្វះបញ្ញាមនុស្សធម្មតាខ្លាចជាណាក់មានបុណ្យយល់អ្វីធម្មអ្វីអ្វីដែលខ្ញុំនិយាយដែរមនុស្សធម្មតាខ្លាចជាអ្នកមានបុណ្យប្រុសពីយើងខ្វះបញ្ញាហើយមនុស្សតែខ្វះបញ្ញាគេបោកហើយយល់តែមនុស្សខ្វះបញ្ញាគេបោកហើយងាបំផុតហើយបើគេបោកហើយក៏បន្ទោសគេប្រុសពីយើងឆោតប្រុសយើងល្ងងតែគេយើងល្ងងងាគេបោកហ่ะអាឡោះនឹងអ្នកមានបុណ្យមកណាចាអូចាត់មនីមកហើយទឹកសុតម្នាក់មកកេះពីកេះទៅតរងជួខ្លះដេកពី3យប់តាមស្ដាប់ព័ត៌មានទៅខ្លះដេកចាំចាត់មនីពី3យប់ស្រុកគេអើយបងប្អូនគេតរងជួចូលរោងចក្រធ្វើការបាទបាទម្នាក់គេខ្លាចជាមានគេខ្លាចជាសថ័យគេខ្លាចលុយវល់លៀនគេប្រឹងណាស់ពីក្មេងគេប្រឹងធ្វើការគេតរងជួព្រឹកៗឡើងឡានតរងជួគ្នាទៅធ្វើការសម្រុកទៅធ្វើការ
អាឯងនេះវិញតាមចិញ្ចើមខ្នល់ដេករងចាំអ្នកមានបុណ្យមកជួយព្រះម្ចាស់ថ្លៃអើយអីក៏ខុសគេខុសឯងម៉េចអះបងប្អូនប្រជាប្រដ្ឋខ្មែរគិតមើលស្រុកគេព្រឹកឡើងនេះដឹកខ្ញុំនេះក្រកមក4ឡានពេញទៅខ្នល់គេតរងជួគ្នាទៅធ្វើការគេតរងជួគ្នាអាចជួបើកឡានទៅក្នុងរោងចក្រទៅកន្លែងក្រុមហ៊ុនកន្លែងការងារប្រាក់ខែមួយថ្ងៃ200 300ដុល្លារគេប្រឹងហើយឯងប្រាក់ខែ10ដុល្លារមិនទេផងណាប្រាក់គេមួយថ្ងៃណាគេមួយថ្ងៃ2 300ដុល្លារឯងប្រាក់ខែមួយថ្ងៃ10ដុល្លារមិនទេផងរត់តាមអ្នកមានប៉ុនតរងជួគ្នាដេកលូនក្រាបចាំអ្នកមានប៉ុនមកសង្គ្រោះចាំអ្នកមានប៉ុនស្រោចទឹកយកអាទឹកគាត់នឹងមកកេះពីកេះនឹងរែកតោយអាយ៉ាអាយ៉ាពេលមួយថ្ងៃនេះខ្ញុំអត់និយាយដូចឯងមួយថ្ងៃនេះខ្ញុំអត់ចេះនិយាយខ្ញុំវាហួសចិត្តបងប្អូនវាហួសចិត្តមនុស្សទៅហួសចិត្តនឹងនិយាយអាម៉េចបើប្រជាជនខ្មែរទៅអញ្ចឹងហើយហ្នឹងហួសចិត្តឲ្យខ្ញុំនិយាយអាម៉េចហាកុំថាបាត់អត់បាត់ពូសភាតណាទេបាត់បងសភាតណាទេអត់បាត់តណាទេវាហួសចិត្តដឹងនិយាយពីណាតណានឹងចាប់ផ្ដើមពីកន្លែងណាទៅកន្លែងណានិយាយវាមិនកើតនិយាយមិនណាបងប្អូនទៅមើលវីដេអូខ្ញុំផុសមិញនោះខ្លះចង់រឿងបោះតង់3យកមកហើយចាំព្រះអង្គនៅព្រំដែនបងអើយព្រះអង្គអងអើយព្រះអង្គកណាចាំនៅព្រំដែននេះ3យក3ថ្ងៃហ្នឹងព្រះអង្គអើយចាំព្រះអង្គច័ន្ទមនីចាំវិរៈច័ន្ទមនីបណ្ឌិតច័ន្ទមនីមកប្រោះព្រំសัตว์លោកឲ្យដោះដៃដោះជើងវិញផ្នែកពិការសូមឲ្យភ្លឺវិញអងអើព្រះអង្គងាយបានជួបទេតើអ្នកមានបុណ្យមិនបានជួបអូអ្នកមានបុណ្យហើយអ្នកមានបុណ្យណាអ្នកមានបុណ្យខុសពីអ្នកចិត្តបុណ្យបងប្អូនណែច័ន្ទមនីបើសិនមានព្រៃហ្នឹងបែបមកទេហ្នឹងណាអបអូនចាត់មនីបើឃើញព្រៃហ្នឹងមកទេដឹងមិននិយាយដល់ចាត់មនីទេសូមតែថាក៏ជួយយកព្រៃណែនេះនៅក្នុងផ្ទះអបសក់មនងព្រៃជួយចិត្តណាស់តាំងពីដើមថាកាលមុននៅតែត្រៀមណានៅតែត្រៀមនៅលាអាងត្រៀមបើមិនស្គាល់លាអាងត្រៀមនៅចិត្តអណ្ណនហ្នឹងថាមិនមែនតដងទេគ្រាន់តែជាអ្នកស្ដាប់ផងកាលឹងនិយាយឲ្យត្រង់ទៅចោះស្ដាប់លោកកៈបណ្ឌិតពុទ្ធវង្សហ្នឹងស្ដាប់អេគិតទៅអាត្មាអញលែងចង់បានអីហើយទៅនៅភ្នំសិនទៅនៅទៅដល់លាអាងត្រៀមហ្នឹងទៅនៅទីលាអាងត្រៀមហ្នឹងនៅយូរយូរស្ដាប់អ្នកនយោបាយដល់ស្ដាប់អ្នកនយោបាយគេនិយាយអំពីជាតិនិយាយអំពីទឹកដីនិយាយអំពីការធ្វើនយោបាយផ្លាស់ប្ដូរមេដឹកនាំបែកគំនិតទៀតបែកគំនិតអីក៏ដែរ
ធ្វើនយោបាយវិញណានិយាយរឿងនយោបាយវិញណាព្រោះកាលណាដែលសមាធិធ្វើធរចូលរួមភ្នំឡើងដើម្បីឡើងទៅឋានសួគ៌បានត្រាស់អីអញ្ចឹងអាកាទេតើអញ្ញាណែលឹងចាប់ប្រជាជនខ្មែរហ្នឹងចាប់បងប្អូនខ្មែរហ្នឹងដែលនៅក្នុងរបបផ្ដាច់ការហ៊ុនសែនហ្នឹងចាប់ដើមគិតទៅវិញទៀតណាបាទគិតខ្ញុំរៀនចេះប្រឆាំងចេះអីតាំងពីហ្នឹងបាទចេះមានគំនិតទុយតាំងពីហ្នឹងអញ្ចឹងហើយបានជាអ្នកខ្លះគេមិនចូលចិត្តខ្ញុំទេថាអ្នកខ្លះគេមិនចូលចិត្តខ្ញុំទេអឺយើងនិយាយវាត្រង់ត្រង់ពេកឥឡូវយើងនិយាយរឿងចន្ទមនីវិញទៅចោះអឺរឿងចោលក្នុងសាសនាបងប្អូនដឹងហើយថាប្រសង់គ្រប់ព្រះអង្គមានសាលភិក្ខុមានសាល4សាមណេរមានសាល10បាទដូនជាយាយជីសាល10សាល8អញ្ចឹងទៅតាមអ្នកប្រណិប័តតាមអ្នកមិនប្រណិប័តអីបានបណ្ណាបណ្ណាអញ្ចឹងណាសាល5អីអញ្ចឹងទៅប៉ុន្តែលក្ខណៈដែលយើងឃើញលោកចន្ទមនីរងថ្ងៃនេះគឺជាបកលចង្រៃនៅក្នុងសាសនានៅក្នុងសាសនាហើយគឺជាមហាចោនៅក្នុងសាសនាការនិយាយរបស់លោកនៅក្នុងប្រមាណនាទីនៅក្នុងខេករបស់ហ៊ុនសែនដែលមើលប្រមាណលានអ្នកនោះគឺនិយាយដើម្បីរក្សានៅមុខតំណែងទូនាទីនិយាយដើម្បីលៀបសក្ការៈនិយាយដើម្បីគៀងគរបរិស័ទទាំងឡាយឲ្យមកនៅជាមួយខ្លួនដូច្នេះហើយបានជាចន្ទមនីហ្នឹងក៏និយាយរៀបរាប់ច្រើនរហូតដល់ថាខ្ញុំនឹងទៅព្រំដែនទីបំផុតបានទៅដល់ព្រំដែនមែនឃើញបងប្អូនដូច្នេះនៅក្នុងព្រះពុទ្ធសាសនាកាលណាភិក្ខុពួលពាក្យមុខសាកុហកភិក្ខុណាមួយនិយាយឬក៏មានសង្ឃនិកាដើម្បីតែលៀបសក្ការៈបួសដើម្បីតែតំណែងទូនាទីអាហ្នឹងហើយគឺចចោនៅក្នុងសាសនានោះដូចលោកខេមវាសនាគេហៅថាចោថងយាមណាបាទប្រភេទចឹងហ្នឹងដូច្នេះខ្ញុំអ្នកបួសក្នុងពុទ្ធសាសនាមួយដែរខ្ញុំមិនមែនទូទៅដល់សង្ឃឯទៀតទេក៏ប៉ុន្តែលក្ខណៈចន្ទមនីគឺជាលក្ខណៈចោនៅក្នុងសាសនាចឹងកុំជេរខ្ញុំក៏ជេរចុះអ្នកដែលមិនចូលចិត្តខ្ញុំអ្នកដែលស្អប់ខ្ញុំស្អប់មិនស្អប់ចុះខ្ញុំនិយាយជាការពុតខ្ញុំយកធម៌ពុទ្ធសាសនាយកមកនិយាយផងពួកខ្ញុំអ្នកកាន់ពុទ្ធសាសនាដែរខ្ញុំអ្នករៀបរាប់នៅក្នុងពុទ្ធសាសនាដែរខ្ញុំក៏ធ្លាប់សម្ដែងធម៌ក្នុងពុទ្ធសាសនាដែរដូច្នេះលក្ខណៈលោកចន្ទមនីហៅវិរៈបណ្ឌិតចន្ទមនីនេះមិនដឹងថានាមអីទេមិនទៅជាយកចិត្តទុកដាក់ចាំអីទេឈ្មោះអីមនុស្សមនុស្សបោកបោកតែរៀបចំបោកមិនមែនរៀបចំធម្មតាទេពួកអាណាចុំនឹងរៀបចំបោកអ្នកក្រហ្នឹងគេរៀបមកផ្លេមកអញ្ចឹងអាឡូវនឹងគេចេញតួអង្គហ្នឹងអាហ្នឹងយូនគេចង់បានអញ្ចឹងបងប្អូនអញ្ចឹងបើបងប្អូនចង់បានផ្លិតទឹកដើរបោករាល់ថ្ងៃដើរតាមចន្ទមនីទៅបាទហើយបើចង់ឲ្យទឹកដីខេត្តនៃខេត្តទាំង4ជារបស់យើងយើងត្រូវនិយាយដែរអេកើតទេទៅជឿអីបារមីផ្លិតទឹកហ្នឹងណោះទៅជឿអីអ្នកមានបុណ្យស្អីហ្នឹងហ៎
យើងត្រូវនិយាយទៀមទារដ្ឋាភិបាលដកអាគម្រោងហ្នឹងអាហ្នឹងមកវាត្រូវប្រយ័ត្នសល់តែផ្លិតទឹកណាចង់សល់ដីខែទាំង4ឬក៏ចង់សល់ផ្លិតទឹកណាល្មមហើយល្មមបោះអាគំនិតចាស់កម្រិលចោលទៅស្អីគេបារមីស្អីអ្នកមានបុណ្យចាប់ជាតិស្អីមួយខែមួយខែអូចាប់ជាតិនេះទីដែរអូអ្នកមានបុណ្យចាប់ជាតិនោះកាលណាគូកាត់ជើង5ហ្នឹងក៏គូហ្នឹងវាអ្នកអាគូបារមីឯងក៏ខ្មែរណាណាគូកាត់មកជើង7អីចឹងទៅអូគូបារមីទេណាឆ្កែកាត់ជើង5អីចឹងអូឆ្កែបារមីទេណាអ្នកមានបុណ្យចាប់ជាតិទេណាអូទុកឲ្យលោកអត់ដឹងតែគ្នាកម្មទេកាត់មកគ្រប់លក្ខណៈជើងទី4ទេតើវាកាត់មកជើង5ជើង10អានឹងវាពិបាកដែរអានឹងបាបហ៎អត់មានបុណ្យទេអូនមកដល់ផ្ទះអត់ឃើញបងអូបងមកបឹងអត់ទេដែរពលិនអានេះអូនទៅទិញម្ហូបតែឯង Sorry អូនតាទៅហូបបងមានគម្រោងថាមកឡាយខានឡាយបានថ្ងៃហើយឡាយចែកជូនដល់បងប្អូនតិចកុំឲ្យគាត់ងប់ងល់អានឹងចឹងបងប្អូនសម័យកាលមកដល់សម័យនេះហើយសម័យសូសូមីឌាបណ្ដាញសង្គម Facebook ចែកចាយទលំទលីរឿងរ៉ាវសល់ខ្មៅយើងដឹងទាំងអស់គ្នាបារមីអ្នកមានបុណ្យចូលសន្ធិដ្ឋអេលោកឯលោកខ្ញុំសុំខ្លាចតែហ្មងណាសុំខ្លាចអញ្ចឹងក្នុងសាសនាអត់មានអត់មានផ្លិតទឹកទេណាអត់មានមុនអគមអូមអាមក្តាមដុតភ្លើងអលុតអីសោតគេថាអីអត់ទេក្នុងសាសនាអត់ទេពុទ្ធសាសនាគឺអនិច្ចាវត្តសង្ខារាបញ្ញវធម្មនិយោបាយចិត្តស្មានិរោចន្តទេសង្ឃោបស្សមោសខោសង្ខារធរទាំងឡាយមិនទៀងមែនពិតមានកិរិយាកាត់ឡើងនៅវិធីទៅវិញជាធម្មតារមែងកាត់ឡើងហើយរលត់ទៅវិញលុះតែរលត់ទាំងសង្ខារទាំងឡាយអីយ៉ាងទៅហ្នឹងនេះមកថប់ថប់ព្រះបល័យព្រះអង្គសម្ដែងតាំង 84,000 បឋមខណ្ឌនៅក្នុងបត្រៃ3ដកសិក្សាពីអត្តន័យបឋមហ្នឹងមើលណាសង្ខារទាំងឡាយមិនទៀងមានការកើតចាស់ឈឺស្លាប់ជារឿងច្បាប់ពីធម្មជាតិអត់មានដល់អ្នកមានបុណ្យអ្នកមានបារមីគ្រូសិទ្ធិអត់មានទេថ្ងៃបងប្អូនខ្ញុំប្រកាសថាខ្ញុំមានប៉ុណ្ណឹងឯងថ្ងៃនេះខ្ញុំជូនបងប្អូនពុទ្ធបរិស័ទខ្ញុំប្រកាសថាអាត្មាភាពជីមសផាតអីចឹងទៅណាអូឲ្យខ្ញុំសម្ដែងធម៌សម្ដែងបានទៅខ្ញុំប្រកាសថាអាត្មាភាពជីមសផាតសូមអរតនីនិមន្តធម៌ទាំង 84,000 បឋមខណ្ឌរបស់ព្រះសម្មាសម្ពុទ្ធយកមកសម្ដែងចែកជូនញាតិញោមក្នុងពេលវេលារាត្រីនេះឥឡូវជិតយប់ហើយនៅខាងអរតសាររដ្ឋអាមេរិកនេះនៅខាងបងប្អូនស្រុកខ្មែរជិតភ្លឺហើយអត់ភ្លឺហើយឥឡូវមានធរអីទេខ្ញុំប្រកាសណាថ្ងៃនេះខ្ញុំនិយាយពីទឹកទានអំពីមហាចរនៅក្នុងសាសនាដូចជាចន្ទមณีផៅបារមីផិតទឹកដែលដើរបោកប្រាស់ប្រជាជនបោកផ្លិតចោះឡើងផ្លោះឡើងប្រមូលលុយបានរាប់លានយកទៅប្រគេនជូនគណៈបកប្រជាជនកម្ពុជា
ជូនដល់ព្រះមហាសត្វសត្វណៈរៀបចំបោកប្រាស់សត្វពួកណៈធំដូច្នេះហើយខ្ញុំប្រកាសណាអាត្មាភាពជីមផាតសូមបោកអាក្រាតប៉ុណ្ណឹងណាសូមបោកអាក្រាតវែកញុកវែកមុខមហាចោក្នុងសាសនាបុះណាដើម្បីលៀបតការៈបុះដើម្បីទៅស្ដោះព្រោះក្លំមុនគមស្អីស្អីអស់ហ្នឹងហ្នឹងមិនមែនជាអាសាវៈរបស់ព្រះពុទ្ធទេណាសាវៈរបស់ព្រះពុទ្ធមើលបងប្អូនមើលមើលក្នុងកម្ពីបត្រៃបៃដកមើលនៅក្នុងណាអីហេបងប្អូនអើយហើយមើលដល់កាមេរ៉ាខ្ញុំមកងាកទៅណាទៅហ្នឹងលុយអញ្ចឹងកាមេរ៉ាខ្ញុំមកនេះម្នេះម្នេះមិនណាកាត់ណាខ្ញុំទេវាងាកតាមកាមេរ៉ាដើរតាមខ្ញុំមកណាហើយចង់ស្ដាប់ថយស្ដាប់ស្ដាប់ខចាំមនីទៅមិនថោអាស្អីផងបើតែចុះដីហ្នឹងអាផ្លិតហ្នឹងវិកវិកបក់ទៅអាខ្លះរត់ឡើងហុយដីទលោមរត់តាមលោកអាដីខែប្រោរត់ហុយដីទលោមទៅអើយហើយឈ្មោះលោកលឹកខ្មៅយកដីហុយអេខ្ញុំកោយេកោអាលីងស្អាតជាងចាំមនីទៀតអាកោអាលីងស្អាតដាក់ទៅស្បង់ពោទៅសូត្រទីវាកាន់ស្វានវេទយងបានបានបានអើយណាស់ណមោតស័កកវៈតោរៈតោសម្មាសម្ពុទ្ធបានបានអើយណាខបាំងស្គូលឲ្យប្រមាណមេទៅខាងនេះក៏បច្ច័យខាងនោះក៏បច្ច័យបានណាស់ទេជាស្អីបងប្អូននៅក្នុងស្រុកនៅអាមេរិកនេះបងប្អូននៅអាមេរិកនេះលុយច្រើនច្រើនបងតែយន់តោយន់តោប៉ុតតែមិនតែយន់តោតែ2 3មេមកចប់អេវ៉ាំងបាទហើយថ្ងៃនេះខ្ញុំពូខ្ញុំនិយាយមែនចង់ខ្លាំងជាងចំនួនព្រះទៀតអូឃើញផ្អើលភ្លុកទឹកភ្លុកដីដូចតំណមឥឡូវបាទរត់ឡើងហុយដីជុំវិញលោកហ្នឹងតែលោកដល់ណាហ្នឹងអូរត់ហុយទលំបាទច្មោះម្នាក់ម្នាក់លខ្មៅយកដីដីវាហុយរួមតែនឹងកាត់ហឺតកាត់ក្រដាស់សាយអីឈឺហ្នឹងណាហើយខ្ញុំនិយាយណាចង់រស់សាយសាយឈឺពោះខ្លាចឈឺពោះខ្លាចត្រូវមុនអកុមច័ន្ទមនីបក់ផ្លិតនោះប៉ងជើងនេះណាមិនអាបណ្ណមានបត់មែនច័ន្ទមានបក់ឲ្យផាត់ដាក់ទឹកបក់ទៅស្រុកខ្មែរហ្នឹងមកណាក់មានបត់គេចេះហោះចេះអើថាអញ្ចឹងអូនអេអាផាត់មុខនិយាយដើមអញមុខនេះគុណទៅតបក់វាផ្លិតដាក់ទឹកទេលះមកផ្លិតទឹកហ្នឹងហឹងដាក់ទឹកមែនអូចុយយ៉ាទីគួយមកទឹកល្បេះនេះណាអើយមិនអាម៉ាទេបងប្អូនខ្មែរហើយបបាត់ខ្ញុំផ្ដាំក្រែងខ្ញុំមិនបានផ្ដាំបើខ្ញុំមិនបាននិយាយខ្ញុំមិនបានខុសខ្ញុំមិនបានឡាយវាអាចតែខ្ញុំហួសចិត្តអូចិត្តតែខ្ញុំនិយាយពីណាទៅណាខ្ញុំមិនដឹងថាបញ្យលឬក៏លើកខ្ញុំមកនិយាយបែបម៉េចទៀតអូថាបបាត់ខ្ញុំហ្នឹងណាបាត់ខ្ញុំអត់ខ្ញុំអត់ទៅណាទេ Facebook ខ្ញុំនៅតែប្រើអញ្ចឹងក៏ប៉ុន្តែខ្ញុំឈប់និយាយអីទាំងអស់វាហ៊ូចិត្តនឹងនិយាយឲ្យទៀតបើរត់តាមចាត់មនីហុយដីទលោមហ្នឹងហើយខ្ញុំនៅនេះក៏មិនបបាក់
ចង់បដូរបរិយាកាសមកទឹកយ៉ាងម៉េចឬក៏ក្រោយផ្ទះក្រោយអីយ៉ាងទៅដាក់តែសាច់គោ1គីឡូ2គីឡូហាន់ដាក់ចក្រានដាក់ពីយ៉ាដាក់អីដូចស្រុកខ្មែរអញ្ចឹងទៅអ្នកស្រាក្រហមអញ្ចឹងទៅក៏ខ្ញុំមិនមែនអ្នកកាន់សិលឯណាដូចបរិយាកាសបងនិយាយអីទៀតនិយាយឲ្យណាស្ដាប់បើគេរត់តាមចាត់មីហុយដៃទលូមកហើយហ្នឹងតែដល់ដំណាក់កាលខ្ញុំលែងឈឺចាប់ខ្ញុំបាត់បង់ភាពឈឺចាប់ខ្ញុំលែងឈឺចាប់ខ្ញុំខ្លាចជាមនុស្សអាត្មានិយមហើយស្របទៅតាមពេលអត់ស្របទៅតាមពាក្យដែលពួកគណៈបព្វជិជនជាខ្ញុំថាអាផ្លេចកំណើតពេលនោះខ្ញុំនឹងផ្លេចកំណើតពិតប្រកបណាស់ខ្ញុំធប់និយាយរកខ្មែរហ្មងពេលហ្នឹងខ្ញុំសក់សយសក់មិនមែនចូលលពៀនទេសយសក់ហ៎តែយើងធ្វើចិត្តឲ្យស្ងប់សក់ឥឡូវខ្ញុំមិនតាន់បានសក់ទៅបីខ្ញុំមានបាយហូបគ្រប់គ្រាន់ខ្ញុំមានបន្លែខ្ញុំមានសាច់ខ្ញុំមានលុយចាយតែខ្ញុំអត់តាន់សក់ដោយសារតែខ្ញុំជាចាប់នៅស្រុកខ្មែរអញ្ចឹងវាអត់តាន់សក់ស្ងប់នឹងផ្លូវចិត្តណាត់ខេសន្តិប្រាំងសខាងគុំមានសេចក្តីសក់ស្មើនឹងសេចក្តីស្ងប់តែស្ងប់ចិត្តហ្នឹងគឺសក់ហ៎បាយ៉ាតែខ្ញុំសក់ពេលហ្នឹងខ្ញុំទាញចក្រានមកអាំងសាច់ស្រាក្ហមមកដបមកអាដបប៉ុនផ្លូវហ្នឹងមកអង្គុយអញ្ចឹងអង្គុយលើកៅអីអញ្ចឹងមើលគេមិនមើលតែឈប់មើលនិយាយដល់មិនមើលមើលទស្សនវិជ្ជារបស់អាមេរិកមើលការរស់នៅរបស់គេមើលគេហាត់ប្រាណឥឡូវមើលគេឃើញគេហាត់ប្រាណក្នុងជុំវិញបឹងគេរត់ហាត់ប្រាណមើលគេកំសាន្តលេងអាហ្នឹងលេងបបាក់ហើយក៏មើលទៅខ្មែរឈប់មើលអញ្ចឹងដល់ដំណាក់កាលហ្នឹងដល់ដំណាក់កាលហ្នឹងកំសួរដាក់បាត់ថាបណាយអាផាត់ស្នេហាជាតិតែម៉ានខែម៉ែខែម៉ានឆ្នាំអាលោកផាត់នេះបាត់ហើយទេអាផាត់ម៉ានតាំងខ្លួនទៅស្នេហាជាតិទេខ្ញុំថាផាតគេគេថាផាតតើគេថាស្នេហាជាខ្លាំងខ្លាយពួកអាជ្រុលនិយមហើយពេលខ្លះអាក្បត់ជាតិអឺផាតក្បត់ជាតិក៏ក្បត់ទៅចោះអាស្នេហាជាខ្លាំងខ្លាយក៏ស្នេហាជាខ្លាំងខ្លាយទៅចោះពួកផាតមិនតាំងចិត្តតាំងខ្លួនស្នេហាជាតិអ្នកស្នេហាជាតិអីទេគាត់តែអ្នកនិយាយតាហើយសពថ្ងៃក៏អត់មានអើឈ្មោះនៅក្នុងជួរគណៈតណាមួយរដ្ឋខ្លួននឹងជាសមាជិកនៃគណៈបកតំណែងទូនាទីឋានៈអីឋានៈអីអត់មានទេអលិងខេងមកចង់ផាត់ធ្វើអីក៏បានតាមក្បាលវ៉ាល់ផាត់ចង់